សាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងខេត្តមណ្ឌលគិរីបានចុះអនុស្សរណៈយោគយល់គ្នាដើម្បីលើកកម្ពស់វិស័យមនុស្សធម៌នៅកម្ពុជាឲ្យកាន់តែមានភាពទូលំទូលាយបន្ថែមទៀតសម្រាប់ខេត្តទាំងពីរសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងសាខាខេត្តមណ្ឌលគិរីនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024បានចុះអនុស្សរណៈយោគយល់គ្នាដើម្បីលើកកម្ពស់វិស័យមនុស្សធម៌នៅកម្ពុជាឲ្យកាន់តែទូលំទូលាយបន្ថែមទៀតសម្រាប់ខេត្តទាំងពីរការប្រារព្ធពិធីខាងលើនេះបានប្រព្រឹត្តទៅនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្រោមអធិបតីភាពលោកស្រីពុំចន្ទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងមានការអញ្ជើញចូលរួមពីនាយឧត្តមសេនីយ៍មាសវិរិទ្ធអនុប្រធានកិត្តិយសសាខាតំណាងលោកសន្តិបណ្ឌិតនិតសាវឿនប្រធានកិត្តិយសសាខាលោកអ៊ុនចន្ទាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងអ្នកអង្គញាអឹងសុតាតវីរៈប្រធានកិត្តិយសសាខាលោកថងសាវុនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តមណ្ឌលគិរីក្នុងឱកាសនោះលោកស្រីពុំចន្ទីនីបានថ្លែងថាកាកបាទក្រហមកម្ពុជាដែលមានសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាចិត្តខ្មែរជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជានិងសម្តេចកតិប្របណ្ឌិតបូរនីហ៊ុនសែនជាប្រធាននៅថ្ងៃនេះគឺបានរៀបចំអនុស្សរណៈយោគយល់គ្នារវាងសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងខេត្តមណ្ឌលគិរីលោកស្រីពុំចន្ទីនីបានមានប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខនិងកោតសរសើរពីសម្តេចកតិប្របណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនចំពោះសាខាទាំងពីរដែលមានកំណត់ប្តីផ្ដាំព្រមព្រៀងគ្នារៀបចំឲ្យមានជាអនុស្សរណៈនេះដើម្បីបង្ហាញពីភាពចេះជួយគ្នាទៅវិញទៅមករឹតចំណងមិត្តភាពសាមគ្គីភាពសហប្រតិបត្តិការនិងជួយគាំទ្របច្ចេកទេសចែករំលែកបទពិសោធន៍ផ្លាស់ប្ដូរព័ត៌មានគ្នាទៅវិញទៅមកការបណ្ដោះបណ្ដាការងារសុខភាពសហគមន៍ការលើកកម្ពស់បរិស្ថានបៃតងនឹងការប្រែប្រួលអាកាសធាតុនឹងជួយគ្នាទៅវិញទៅមកក្នុងពេលមានគ្រោះមហន្តរាយនានាលោកស្រីបានបន្ថែមទៀតថាអនុស្សរណៈយុគយោនេះធ្វើឡើងដើម្បីសម្រេចទៅតាមយុទ្ធសាស្ត្រ2030សមាគមជាតិដែលមានភាពម្ចាស់ការខ្ពស់ក្នុងការងារដឹកនាំការងារគ្រប់គ្រងការងារបច្ចេកទេសទាំងផ្នែកកណ្ដាលនិងសាខាហើយនេះគឺជាការចែករំលែកក្នុងសមាគមជាតិយើងរវាងសាខាដែលមានលទ្ធភាពច្រើនជួយដល់សាខាដែលមានលទ្ធភាពតិចក្នុងការកសាងសមត្ថភាពរបស់សាខានីមួយនីមួយមានភាពធន់ជាមួយគ្នានោះលោកអ៊ុនចន្ទាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមនិងលោកថងសាវុនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តមណ្ឌលគិរីបានបដិញ្ញារួមគ្នាបន្តសហការឲ្យកាន់តែល្អប្រសើរឡើងរវាងសាខាខេត្តទាំងពីរទាំងធនធាននិងបច្ចេកទេសទន្ទឹមនឹងនេះភាគីទាំងពីរពិតជាសប្បាយចិត្តដែលបានចងសម្ព័ន្ធមេត្រីភាពជាមួយគ្នាហើយចំពោះសាខាខេត្តទាំងពីរជាខេត្តដែលមានសក្តានុពលក្នុងការពិភាក្សាគ្នាគិតពីអ្វីដែលត្រូវធ្វើនៅពេលខាងមុខដើម្បីបំពេញការងារក្នុងកិច្ចសហប្រតិបត្តិការដូចមានកំណត់ក្នុងអនុស្សរណៈនៃការយោគយល់គ្នាដែលត្រូវបានចុះហត្ថលេខានាថ្ងៃនេះឲ្យបានសម្រេចជាផ្លែផ្កាសូមជម្រាបថាអនុស្សរណៈយោគយល់ដែលត្រូវចុះហត្ថលេខានៅថ្ងៃនេះបានធ្វើឡើងក្នុងគោលបំណងរឹតចំណងមិត្តភាពសាមគ្គីភាពសហប្រតិបត្តិការនិងជួយគាំទ្របច្ចេកទេសចែករំលែកបទពិសោធន៍និងផ្លាស់ប្ដូរព័ត៌មានគ្នាទៅវិញទៅមកដើម្បីពង្រឹងភាពម្ចាស់ការរបស់សាខាតាមទិសវិមជ្ឈការនិងវិសហមជ្ឈការជាមួយគ្នានេះក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការរវាងសាខាខេត្តទាំងពីរផ្ដោតលើ3ចំណុចសំខាន់ទី1ការគាំទ្រគ្នាទៅវិញទៅមកភាគីទាំងពីរជួយគ្នាទៅវិញទៅមកលើផ្នែកធនធានបទពិសោធន៍និងបច្ចេកទេសក្នុងពេលមានគ្រោះមហន្តរាយការលើកកម្ពស់បរិស្ថានបៃតងការប្រែប្រួលអាកាសធាតុការងារសុខភាពសហគមន៍ពេលមានការរីករាលដាលនៃជំងឺឆ្លងនានានិងការបណ្ដោះបណ្ដាតាមតម្រូវការ
ក្នុងករណីភីគីណាមួយស្នើសុំការឧបត្ថម្ភគាំទ្រពីភីគីម្ខាងទៀតនោះភីគីស្នើសុំត្រូវលើកសំណើដោយភ្ជាប់មកជាមួយនូវផែនការសកម្មភាពនិងផែនការថវិកាចំណាយលម្អិតជូនទៅភីគីជាដៃគូដើម្បីពិចារណាផ្ដល់ការឧបត្ថម្ភទី2ការផ្លាស់ប្តូរព័ត៌មានភីគីទាំងពីរផ្ដល់ឲ្យគ្នាទៅវិញទៅមកនូវព័ត៌មានឯកសាររបាយការណ៍ស្ដីពីសកម្មភាពនៃប្រតិបត្តិការរបស់សាខាក្នុងនោះការរៀបចំកិច្ចប្រជុំដោយផ្ទាល់និងអនឡាញដើម្បីពិនិត្យការរីកចម្រើននិងបញ្ហាប្រឈមក្នុងក្របខ័ណ្ឌអនុសរណៈប្រចាំត្រីមាសឆមាសនឹងឆ្នាំទី3ការផ្លាស់ប្តូរទស្សនកិច្ចសិក្សាភីគីទាំងពីរផ្លាស់ប្តូរទស្សនកិច្ចសិក្សាដកបទពិសោធន៍ក្នុងអភិបាលកិច្ចល្អការដឹកនាំនិងការគ្រប់គ្រងតាមទិសវិមជ្ឈការនិងវិសហមជ្ឈការរាល់ការចំណាយផ្សេងៗសម្រាប់ប្រតិភូភីគីទាំងពីរគឺជាបន្ទុករបស់ភីគីរៀងៗខ្លួនឬជាបន្ទុករបស់ភីគីណាមួយតាមការឯកភាពគ្នាក្នុងនោះការផ្លាស់ប្តូរទស្សនកិច្ចសិក្សាត្រូវធ្វើឡើងក្នុងមួយឆ្នាំម្ដងឬច្រើនដងតាមរបៀបប្តូរវេននិងពេលវេលាសមស្របដែលភីគីទាំងពីរបានឯកភាពគ្នាបាទគុណ